មតិអ្នកគ្រប់គ្រងមួយចំនួនបាននិយាយផងដែរថាបាបកម្មមានពិតសម្រាប់រ៉ាម៉ូសតែធ្លាប់ធ្វើដាក់មហាម៉ាតឡាស់ទៅពេលនេះគេរងរបួសបែបហ្នឹងខ្សែការពារឆ្នើមសឺជីអូរ៉ាម៉ូសនឹងត្រូវខកខានការប្រកួតនៅក្នុងពានរង្វាន់ Champions League ទាំងពីរជើងតទល់ជាមួយនឹងហង្គក្រហម Liverpool ដោយសារតែបញ្ហារបួសត្រង់ផ្នែកកំភួនជើងកីឡាករសញ្ជាតិអេស្ប៉ាញរូបនេះទើបតែបង្ហោះសារនៅលើ Instagram ថាគេបានរងរបួសកំឡុងពេលវឹកហាត់ហើយគេបានសរសេរសារដល់សោកស្ដាយមួយផងដែរថារឿងមួយដែលធ្វើឲ្យខ្ញុំឈឺចាប់បំផុតនោះគឺការដែលមិនបានជួយក្រុមក្នុងការប្រកួតដ៏សំខាន់បែបនេះបើតាមស្ថានភាពរបួសរបស់រ៉ាម៉ូសគឺគេប្រហែលជាខកខានយ៉ាងហោចណាស់ក៏មួយខែផងដែរបែបហ្នឹងក្រៅពីការខកខានជួយរៀលម៉ាឌ្រីតតតាំងជាមួយនឹងលីវើពូលទាំងពីរជើងដោយឡែកការប្រកួតតទល់ជាមួយនឹងក្លឹបអ្នកមានបុណ្យ FC បាសេឡូណានៅអ៊ីក្លាសិកូថ្ងៃទី10ខែមេសានេះគូបញ្ជាក់ផងដែរថារ៉ាម៉ូសធ្វើឲ្យមហាម៉ាត់សាឡាស់រងរបួសនៅក្នុងពានរង្វាន់ Champions League វគ្គផ្ដាច់ប្រត់ឆ្នាំ2018ហើយក៏មានមតិមួយចំនួនបានលើកឡើងនៅក្នុងបណ្ដាញសង្គម Twitter និយាយបែបនេះផងដែរថាបាបកម្មមានពិតសម្រាប់រ៉ាម៉ូសដែលបានធ្វើទៅលើមហាម៉ាត់សាឡាស់នេះហើយគឺជាផលតបស្នងមកវិញបាទនេះគឺជាព័ត៌មានទី1ខ្ញុំសូមជូនព័ត៌មានទី2ដែលតាក់ទងជាមួយនឹងគីលៀនអឹមបាប៉េមិនទាន់និយាយអំពីកុងត្រាថ្មីជាមួយប៉ារីសនៅឡើយនោះទេខ្សែប្រយុទ្ធបារាំងគីលៀនអឹមបាប៉េបាននិយាយក្រោយពីការឈ្នះក្រុមជម្រើសជាតិប៊ូស្នីនិងហឺសេកូវីណាក្របខ័ណ្ឌ World Cup វគ្គជម្រុះនៅក្នុងថ្ងៃនេះថាមកដល់ពេលនេះគេមិនទាន់បាននិយាយអំពីកុងត្រាថ្មីជាមួយនឹងក្លឹបប៉ារីសនៅឡើយនោះទេគីលៀនអឹមបាប៉េបាននិយាយផងដែរថាមកដល់ពេលនេះខ្ញុំមិនទាន់បាននិយាយរឿងបន្តកុងត្រាថ្មីជាមួយនឹងក្លឹបប៉ារីសនៅឡើយនោះទេប្រសិនបើមានពេលខ្ញុំនឹងនិយាយរឿងហ្នឹងជាមួយនឹងក្លឹបច្បាស់លាស់ខ្ញុំនឹងមកប្រាប់អ្នកទាំងអស់គ្នាបាត់ទៅហើយកីឡាកររូបនេះក៏បានបន្តផងដែរថាតែមិនអីទេប្រកាសណាស់នៅពេលណាមួយខ្ញុំច្បាស់លាស់ជាមួយនឹងខ្លួនឯងខ្ញុំនឹងនិយាយរឿងហ្នឹងជាមួយនឹងក្លឹបហើយគីលៀនអឹមបាប៉េត្រូវបានក្លឹបធំធំជាច្រើនចង់បានមានដូចជាក្លឹបអ្នកមានបុណ្យ FC បាសេឡូណាក្លឹបអធិរាជសរីម៉ាឌ្រីតក្លឹបមេឃ្យូមែនឆេស្ទ័រស៊ីធីជាដើមសម្រាប់រដូវកាលខាងមុខនេះខណៈដែលកីឡាកររូបនេះនឹងចាប់កុងត្រាជាមួយនឹងក្លឹបប៉ារីសនៅថ្ងៃទី30ខែមិថុនាឆ្នាំ2021ខាងមុខនេះបាទនេះគឺជាព័ត៌មានទី2ខ្ញុំសូមជូនព័ត៌មានទី3ដែលតាក់ទងជាមួយនឹងប៉ារបស់ Haaland និងកំពូលភ្នាក់ងាររ៉ាយអូឡាបានចោះយន្តហោះមក FC បាសេឡូណានៅរសៀលថ្ងៃប្រហោះនេះថ្ងៃទី1ខែមេសាឪពុករបស់ខ្សែប្រយុទ្ធកំពូលឡាងកូត Haaland និងកំពូលភ្នាក់ងារកីឡាករលោក Mino Raiola ត្រូវបានប្រទះឃើញចោះចតយន្តហោះនៅទីក្រុង FC បាសេឡូណាបើតាមសារព័ត៌មានអេស្ប៉ាញ Sport បានចុះផ្សាយផងដែរថាបុរសទាំងពីរខាងលើនេះត្រូវបានទទួលដល់ប្រលានយន្តហោះដោយមនុស្សចំណិតរបស់ La Puta ដែលជាប្រធានក្លឹប FC Barcelona ទើបតែជាប់ឆ្នោតកាលពីថ្មីថ្មីនេះនេះគឺជាសញ្ញាមួយបានបញ្ជាក់ផងដែរថាខាង FC Barcelona កំពុងតែធ្វើកិច្ចការចរចាស៊ីជម្រៅហើយជាមួយនឹងភាគីរបស់ Haaland Haaland កំពុងតែរកបានក្របបាល់33ក្របក្នុងចំណោម31ប្រកួតគ្រប់កម្មវិធីទាំងអស់របស់ក្លឹបដកម៉ាន់នៅក្នុងរដូវកាលនេះកីឡាកររូបនេះត្រូវបានក្លឹបធំធំនៅអឺរ៉ុបជាច្រើនធ្វើការចាប់អារម្មណ៍យ៉ាងខ្លាំងខណៈដែលតាមការបង្ហើបរបស់លោករ៉ៃអូឡាបានឲ្យដឹងផងដែរថាយ៉ាងតិចក្លឹបអ្នកមានចំនួន10ចង់បានរូបគេផងដែរបាទសូមអរគុណសម្រាប់ការតាមដាននៅព័ត៌មានរបស់យើងខ្ញុំ